ជើងក្រោមឆ្វេងឆ្វេង ទាត់ឆ្វេង បបាក់បាំងតែម្ដង ប៉ុន្តែសុកធីបាំងជាប់ ឆ្វេងស្ដាំ ឆ្វេងយូសមុទ្រចូលកែឆ្វេងពីពុតសបោ ពុតសបោថាឃ្លានវាយយូរហើយ បាទ ពិសេសគឺកម្មវិធីធំធំបែបនេះ ប៉ុន្តែអត់សូវបានចូលលេង ឥឡូវបានចូលលេងហើយ ពួយមកដៃតែម្ដង អូខេ ឆ្វេងពីសបោ សុកធីគឺថាចិត្តតិច មួយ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  ដាក់ឆ្វេងស្ដាំពីសុកធី អើយវិចបន្លាយកែប្លុក កាប់ភ្លឺមួយពេញពីសុកធី កាប់ភ្លឺមួយទៀត ប៉ុន្តែសម្បូរឯនេះប្រើក្តាប់ដៃសនេះចិត្ត ឆ្វេងឆ្វេងពេញពេញ កាប់ជើងក្រោមពីសុកធី ឆ្វេងពីសម្បូរ កែងសម្បូរ អូយមានរឿងចៃគ្នា មានរឿងចៃគ្នា កែងពីសម្បូរ កិច្ចមកស្រូវពីសុកធី កាប់ផ្លូវពីសុកធី ឥឡូវជំរឿនណាដួលមុន បាទ សុកធីលេងជើងក្រោម រីឯសម្បូរគាត់លេងកែងខាងលើ បាទ អ្នកខាងលើដួលមុន ឬក៏អ្នកខាងក្រោមដួលមុន បោះជង្គង់ឆ្វេងណែនណា កាប់ជើងក្រោមឆ្វេងពីសុកធី អូយពុតសម្បូរត្រៀមខ្លួនបានល្អមែនទែន បាទ មកប្រកួតនេះណែន ឥឡូវសុកធីមួយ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  ដើរស្ដាំពីសុកធី កាប់ជើងក្រោមពីសុកធី អូយចូលពេញពេញ គៀងហើយគៀងហើយ ឆ្វេងស្ដាំពីសុកធី អូកែកកែកែកែពីពុតសម្បូរ កែណែនណាស់ សម្បូរណែនណាស់មកកែនេះ អូសុកធីមួយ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  ដើរចូលដើរចូលពីសុកធី អាយ៉ាសុកធីចូលច្រើនច្រើនត្រូវច្រើន អ្នកកាប់ជើងក្រោម ដើរឆ្វេងពីសម្បូរ អូយសម្បូរយូរយូរវាយម្ដងប៉ុណ្ណឹង បាទ ឥឡូវនេះការផ្ដោការធំពីហ្គេនស្បើក បាទ ពុតសម្បូរបញ្ចេញអស់មក បាទ សុកធីក៏ដូចគ្នា ដើរចូលពីសុកធី កាប់ជើងក្រោមឆ្វេងពីរជើង តែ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 ពីសុកធី អាមេអាមេឆ្វេង ធាក់ទល់ស្ដាំពីពុតសម្បូរ អាយអូយពុតសម្បូរមកឯនេះមកឯនេះមកលេងធំ អើទាត់ឆ្វេង ចាប់ជើងជាប់សុកធី កាច់មដួល អូយមួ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 យ បាទ អីគេក្រហមក្រហមអត់ទេ បាទ សក់ពណ៌សុកធី ឥឡូវនេះបាទ 35វិចុងក្រោយ ដើរចូលពីសុកធីមនុស្សឈើ បាទ ប៉ះជាមួយនឹងដំរីក្បាល5 ពុតសម្បូរដើរស្ដាំពីសុកធី សុកធីយកមួយពីកាប់មកជើងស្ដាំ កាប់មកជើងស្ដាំហើយក៏ស្ដាំមកជើងទៀត ស្ដាំមកជើងទៀតហើយក៏មានមកជើងទៀតទេ អត់មានទេ អូខាងណាចេញមុន ចេញមុនពីខាងណា ពីខាងនេះ ដើរឆ្វេងពីសម្បូរ អូសុកធីសុកធីលោតមួយពីរមួយពីរ គប់កែងឆ្វេងពីសម្បូរ បោះជង្គង់ឆ្វេង កែងឆ្វេង រុញចោលមួយឆ្វេងស្ដាំ អូយគូនេះល្អប៉ះស្អាត ល្អប៉ះស្អាតហើយនេះ អូសុកធីសុកធីសុកធីខំថ្មិញដើរចូល ដើរឆ្វេងពីសម្បូរ បោះជង្គង់ឆ្វេង ទឹកទី1 អូយ amazing សុំសំលេងតាក់ដៃមួយ អូយនេះបានឲ្យគូវាយដើមឡាន គូទី6 ទឹកទី2 ទឹកទី2 អ្នកឈ្នះឡើងទៅជួបហុងសវណ្ណច័ន្ទសធី ទទួលបានទឹកប្រាក់បាទ 8លានពី Gainsberg អ្នកចាញ់4លាន អូយដើមទឹកបាញ់ពុតសបោ បាទ កាត់តឡាញមួយជើង បាយទឹកខ្ចី សងស្ដាំពីសុកធី ហើយឆ្វេងមកវិញពីពុតសបោ ពុតសបោថាចង់ជួបសុកធីដែរហ្នឹង បាទ ឡើង credit ឥឡូវនេះទឹកមួយបាញ់តាមតឹង ឥឡូវចូលមកមើលទឹកពីរ កាត់ស្ដាំពីសុកធី កាត់ស្ដាំពីសុកធី ដើរចូលពីសបោ នោះសបោដេញសុកធីវិញណា សបោដេញពីរជើងពីសុកធី មួយជើងសងមកវិញពីសបោ អូយអត់ស្រួលទេ សភាពការនេះអត់ស្រួល ឥឡូវដើរចូលពីសបោ សបោខំថ្មិញ បាទ ខំថ្មិញចង់ជួបអ្នកខ្លាំង ដើរចូលពីសបោ សបោអត់ខ្វល់ទេ អត់ខ្វល់រឿងឡាន ទុកម្ដុំសិន បាទ សំខាន់វៃឈ្នះ សុកធីថាអត់ទេ ចង់ឈ្នះមិនខ្ញុំហាត់ដែរ ឥឡូវដើរចូល ដើរឆ្វេងពីសម្បូរ សម្បូរដេញហើយដេញហើយសម្បូរ បាទ សុកធីថយ កាប់តឡាចស្ដាំស្ដាំពីសុកធី ដើរចូលពីសម្បូរ ដើរចូលដើរឆ្វេង ដើរឆ្វេងហើយក៏អាមេឆ្វេង អាមេអត់បានចេញគ្រាប់ អាស្ដាំខាងនេះទាត់អត់ត្រូវ សុកធីដើរចូលមិនតិចវិញ បាទ កាត់តឡាចស្ដាំពីសុកធី អត់អង្គើទេ អូយពុតសម្បូរដេកអត់បានខែទេនេះ អត់ឆ្វេងពីសម្បូរមកវិញ ធ្ងន់ធ្ងន់ធ្ងន់ណាស់ ដាក់បាយអីហ្នឹង បាទ ឆ្ងាញ់មួយជើងវិញដូចគេស្បើកទាំង ដើរឆ្វេងពីសម្បូរ ពីរដៃដៃចុងក្រោយអត់ត្រូវ ទាត់ស្ដាំសងមកវិញពីសុកធី ដើរចូលពីសម្បូរ អូយចង្វាក់ចង្វាក់នៃការវាយរឹងដូចថ្ម រឹងដូចថ្មទាំងអស់គ្នា ម្នាក់លេងលើម្នាក់លេងក្រោម យកយកទាត់ឆ្វេង ដើរឆ្វេងពីសម្បូរ អាយ៉ាយ៉ាងម៉េច អូខាងណា បាទ ខាងសម្បូរ ឥឡូវនេះអូយទៅទៀតហើយ ដើរឆ្វេងពីសម្បូរ ដើរឆ្វេងធាក់ចូលឆ្វេងតែ បាទ មានឆ្លៀតបកកែងបានមកកែងមកគាត់ទៀត ឲ្យកសងស្ដាំពីសុកធី ដើរចូលពីសម្បូរ ដើរឆ្វេងសងស្ដាំមួយ ញាច់មួយជើងមាញ់ឆ្វេងមួយជើងទៀត ហោសម្បូរសម្បូរហើយ បាទ ប្រុងប្រាំក្បាច់ហនុមានចោលលំពេង ប៉ុន្តែចោលអត់ត្រូវ បាទ ជាប់ឃុំសុកធី ទាត់ស្ដាំហើយក៏ដើរឆ្វេងពីសម្បូរ សម្បូរគៀងហើយ សម្បូរវាយយូរទៅកាត់មានកម្លាំង អើយបោះចូលពេញ បាទ បោះចូលពេញ សងស្ដាំមកវិញពីសុកធី សុកធីទាញទាញទាញហើយដកដៅមហាជពូ ដកដៅដកដៅមហាជពូ ដកហើយដាក់ក្នុងស្រោមវិញ អត់បានកាត់ទេ បាទ សម្បូរគៀបជាប់គៀបជាប់ចិត្តឈឹង 40វិចុងក្រោយ 40វិចុងក្រោយ អូយតាំងជឹងទឹកមួយទៀត ដើរចូលពីសម្បូរ គាត់មកជើងឆ្វេងកែងកាច់បន្ទួលពីសុកធី អូយកម្លាំងពេញណែនដូចគ្នា ដើរចូលកែងមកកែងនេះ បាទ ដាច់ចំហ បាទ សុកធីកុំថែម បាទ កុំឲ្យហួរណា ប្រយ័ត្ន បាទ ថ្ងៃមុនមានអ្នកថែមមួយហើយ បាទ កម្មវិធី Boostrong អស់ម៉ូតូមួយ ធាក់ទល់ឆ្វេងពីសម្បូរ អសម្បូរដើរចូលតែតែ10ពីចុងក្រោយ 10ពីចុងក្រោយ ដាក់ឆ្វេងមួយមើល ពីរជើងពីសុកធី តែអូយបាទ សម្បូរមិនសុកធីគិចផុត បាទ ចំដងខ្លួន ល្អប៉ះស្អាតពិតពិត បាទ បេក្ខភាពវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ បាទ យកម្នាក់ទៅជួបហុងសវណ្ណចន្ទធី ចំទឹកពីរ អូយអស់តោះ គូទី6 ទឹកទី3 ជាទឹកផ្ដាច់ព្រាត់ អរគុណដល់ Gainsberg Gainsberg តែងផ្ដល់ឱកាសដល់កីឡាករគ្រប់គ្រប់គ្នា 3នាទីចុងក្រោយ3នាទីនេះបាទត្រូវតែបដូរផ្ដាច់ទាំងអស់គ្នាឥឡូវដើរចូលពីសម្បូរដើរឆ្វេងដើរឆ្វេងទាត់ក្រោមពីសុធីសម្បូរដើរចូលដើរចូលពីសម្បូរដើរចូលមួយមួយម្នាក់ផ្លែវែងម្នាក់ផ្លែខ្លីចាំកាត់ទាត់ស្ដាំពីសុធីសម្បូរទាត់ស្ដាំពីសុធីបាន2ជើងសងឆ្វេងកែងឆ្វេងពីសម្បូរបាទរុញចោលមួយពីសុធីទាត់ស្ដាំពីសុធីសុធីថយទាត់ឆ្វេងវិញអូយឆ្វេងមួយជើងទៀតអត់មានជើងទី3ទេមានទេឥឡូវ3មកគាត់មែនអត់មាន4ទេអត់សងមកវិញពីសុធីអេបាទសុធីចូលចិត្តឲ្យសម្បូរ free មែនឥឡូវសម្បូរទៅទៀតអញ្ចឹងអើបើ free ទៅទៀតអើយកមួយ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 តាមចង្វាក់ពីសុធីសុធីយកមួយមួយបាទអឺព្យាយាមវាយណាបាទកុំព្យាយាមដាក់បន្ទុកខ្លួនឯងព្យាយាមវាយឲ្យបានច្រើនចំគោលដៅបន្ទុកមានតាមនឹងទាត់ក្រោមពីសុធីដើរចូលពីសម្បូរទាត់ឆ្វេងចាប់ជើងទៅអើយចូលមកដៃពេញពេញបែកទឹកចាយប៉ុន្តែសម្បូររឹងដូចថ្មដើរចូលពីសម្បូរទាត់ស្ដាំពីសុធីសម្បូរនៅតែដើរចូលអូយបាទថ្ងៃនេះបាទល្អប៉ះស្អាតបាទត្រៀមត្រៀមបាទឡើងទៅជួបបាទហុងសវណ្ណចន្ទធីចាប់ជើងជាប់ឆ្វេងរវងប្រច័នពីសុធីប៉ុន្តែសម្បូរនេះបាទនៅតែមិនអីបាទដើរចូលបាទដើរចូលពីសម្បូរអត់ស្ដាំពីសុធីមួយមួយសងឆ្វេងដាក់ឆ្វេងពីបាទសម្បូរអូយតាំងហើយតាំងហើយអត់ធូរទេបាទនេះនេះហើយគេហៅថាគុណខ្មែរពិតពិតបាទបុកហាត់មកវាយទៅតាមរង្វាន់យៈបាទពី Gainsberg ឥឡូវនេះបាទ1នាទីចុងក្រោយ1នាទីចុងក្រោយសម្បូរដើរចូលដើរចូលពីពុតសម្បូរដើរចូលដើរឆ្វេងដើរឆ្វេងហើយក៏យ៉ាងណាយ៉ាងណីឥឡូវនេះបាទដើរចូលពីសម្បូរសម្បូរដើរចូលមួយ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 ពីសម្បូរបាទទាត់អូយនេះខ្នងដៃអីសូហើយក៏សងជង្គង់ពីសុធីកែងសុធីហើយចាប់ជាប់ជង្គង់តែតែពីសម្បូរ45វិចុងក្រោយ45វិចុងក្រោយបាទមានរឿងយាយគ្នាអីគូនេះបាទល្អប៉ះស្អាតហើយឥឡូវទៅឲ្យពីសម្បូរខាងណាចេញមុនខាងណាចេញមុនយាជើងស្ដាំប៉ុន្តែអត់ទាត់អសម្បូរទាត់ខុសធ្លាក់សង្វៀនតែឯងឯនោះប៉ុន្តែអីទេបាទបានតាពីខាងក្រៅអត់បញ្ហាឥឡូវដើរចូលពីពុតសម្បូរពុតសម្បូរដើរចូលដើរចូលបាទសម្បូរចេញច្រើនទាត់ទៅទាត់មកទាត់ទៅទាត់មកកែចាប់លឹបលឹបគិចមកស្រូវបាទពីសុធី10វិចុងក្រោយ10វិចុងក្រោយទៅឲ្យពីសម្បូរសម្បូរទៅឲ្យទៅឲ្យដាក់ឆ្វេងបាទចិត្តចាប់ឲ្យ3វិទាត់ឆ្វេងបាទជង្គង់បាទចប់ទឹកទី3តែម្ដងបាទអស់តោះតែម្ដងខ្លាំងប៉ះខ្លាំងតតាំងគ្នាដើម្បីដណ្ដើមឡានពី Gainsberg សូមសម្លេងមួយទៀតបាទទាញមិនត្រូវទេបងប្អូនអើយបាទបើប្រាវទៅប្រាវមកប្រាវទៅប្រាវមកនេះបាទប៉ុន្តែថាគឹមសងអាចតេស្តលេងសិនបាទនេះមើលមើលមើលការប្រកួតបាទនៅក្នុងទឹកទី2ទី3កន្លងទៅបាទគាត់ប៉ាំងចាប់ជាប់ឆ្កឹះក្រោមច្រើនលើសម្បូរព្យាយាមចេញកែងសុកទីចាប់ជើងបណ្ដើទៅវៃបាទដល់ខាងលើត្រង់នេះកិច្ចផុតសក់កែងមៀកបាទឆាបនឹងថ្ងាសជាបន្តទៀតផងមានទៅមានមកទៅតាមបច្ចេកទេសភាពប៉ិនប្រសពរៀងរៀងខ្លួន3ទឹកពេញតែម្ដងបងប្អូនជក់ចិត្តទេបងប្អូនជក់ចិត្តទេបានទៅលើបានទៅលើបង្គោលបង្គោ